សួស្តីបងប្អូនតោះមកធ្វើត្រីអណ្ដាញបំពងស្វាយខ្ចីបែបខ្មែរបងប្អូនយើងកុំយកឈ្មោះគេបែបតាមគេតាមឯងម្ដងមើលបងប្អូនខ្ញុំមានត្រីកន្លះគីឡូត្រីអណ្ដាញបងប្អូនហើយខ្ញុំមកដាក់អាំងហើយជ្រៀតពេលហ្នឹងខ្ញុំមកធ្វើទឹកត្រីចិនខ្ញុំបានហាន់ខ្ទឹមក្រហមស្ដាងហើយចិញ្ច្រាំខ្ទឹមសហើយបន្ថែមជាមួយនឹងម្ទេសខ្ញុំចាក់ទឹកត្រីហើយខ្ញុំអត់បានវល់ដូចគេទេបងប្អូនគឺខ្ញុំស្មានយកតែម្ដងគឺទឹកត្រីស្ករត្នោតទឹកអំពិលទុំប៊ីចេងហើយស៊ុបខ្នុរបន្តិចហើយខ្ញុំជ្រុំហើយភ្លក់វារៀងស្ទើស្ករយើងបន្ថែមស្ករបងប្អូនហើយយើងបន្ថែមជាមួយទឹកខ្ទឹមនិងម្រេចដីមកតែប៉ុណ្ណឹងបងប្អូនភ្លក់ទៅបងប្អូនចង់បានត្រីសាបជូរអែមយ៉ាងម៉េចតាមចំណង់ចំណូលចិត្តខ្ញុំក៏មិនសូវចេះដែរបងប្អូនតែយើងធ្វើតាមវិធីបងប្អូនចង់ធ្វើតាមវិធីទឹកត្រីបងប្អូនក៏បានដែរហើយពេលធ្វើទឹកត្រីត្រីអណ្ដែងខ្ញុំក៏បានឆ្អិនដែរឥឡូវខ្ញុំស្រង់ត្រីអណ្ដែងមកហើយខ្ញុំបានបកយកសម្បកវាចេញបងប្អូនយើងយកតែសាច់ទេបើបងប្អូនចង់ដាក់ក៏បានដែរគាត់ថាវាអត់សូវមានពណ៌ស្អាតហើយពេលយើងចៀនទៅវាផ្ទុះបើសិនជាយើងដាក់តែសាច់សុទ្ធបែបនេះគឺវាអត់ផ្ទុះទេហើយខ្ញុំយកសាច់ដែលខ្ញុំបានបករួចហ្នឹងខ្ញុំយកមកបុកឲ្យម៉ត់ហើយខ្ញុំដាក់ម្សៅស៊ុបបន្តិចហើយខ្ញុំចាក់ប្រេងឆាបងប្អូនខ្ញុំច្បល់វាឲ្យស្បែកសាច់ចូលជាមួយនឹងប្រេងឆាតែវាយើងស្ទើរប្រេងឆាបងប្អូនត្រូវបន្ថែមប្រេងឆាទៀតហើយមុខម្ហូបនេះគឺចុះប្រេងឆាមែនតើបងប្អូនធ្វើដាក់ប្រេងឆារហូតដល់សាច់ត្រីយើងឃើញរូបភាពបែបនេះបងប្អូនហើយបន្ទាប់មកយើងដាក់ខ្លាញ់ឲ្យក្តៅយើងយកសាច់ត្រីយើងមកបំពងខ្ញុំប្រើប្រេងឆាកន្លះគីឡូឲ្យបងប្អូនព្រោះសាច់ត្រីយើងតិចដែរហើយខ្ញុំចាក់មួយវែកហើយយើងគៀបែបនេះមកបងប្អូនព្រោះខ្ញុំអត់ជំនាញដែរខ្ញុំធ្វើបែបហ្នឹងយកងាយអញ្ចឹងណាបើគេអ្នកជំនាញគេអាចធ្វើបាន4ជ្រុងស្អាតតែខ្ញុំអត់បានស្អាតដូចគេបងប្អូនបានតែប៉ុណ្ណឹងយើងធ្វើនៅផ្ទះញ៉ាំវាមិនចាំបាច់ឲ្យនេះពេកអញ្ចឹងមិនមែនលក់ណាបងប្អូនឥឡូវយើងជៀនរួចរាល់អស់ហើយខ្ញុំមករៀបចំបន្លែខ្ញុំមានខ្ទឹមក្រហមស្វាយខ្ចីសាឡាត់ស្រួយហើយនឹងទឹកត្រីដែលខ្ញុំបានធ្វើមិញហ្នឹងបងប្អូនហើយយើងផ្ទាប់វាមកបងប្អូនសាកធ្វើញ៉ាំមើលរសជាតិឆ្ងាញ់មែនតើសាច់ត្រីស្រួយហើយយើងផ្ទាប់ជាមួយនឹងស្វាយខ្ចីអញ្ចឹងឃើញទឹកត្រីយើងជូរអែមអញ្ចឹងគឺឆ្ងាញ់មែនតើបងប្អូនតែនេះអាចធ្វើញ៉ាំបានអរគុណជួបគ្នានៅវីដេអូក្រោយ